អូនត្រូវដឹងមិនបានគេដាក់ living value ឲ្យអូនឯងធ្វើពីព្រោះកាលណាយើងអត់ស្គាល់ថាអ្វីគឺជារឿងដែលយើងគួរធ្វើហើយអ្វីដែលជារឿងដែលយើងមិនត្រូវធ្វើអូនឯងដើរទៅខុសឬត្រូវគ្មានអីវាស់ទេមែនទេឧទាហរណ៍ថាអូនឯងលើសគីឡូធ្វើម៉េចបានដឹងថាអូនឯងលើសគីឡូអត់ឡើងជីងទៅមែនទេពេលដែលឡើងជញ្ជីងទៅអូនឯងដឹងថាគីឡូអូនឯងលើសឬក៏ខ្វះត្រូវអត់ចាប់ពេលដែលអូនឯងគិតខុសឬក៏គិតត្រូវយកស្អីទៅវាស់ណាពេលដែលអូនឯងគិតខុសឬក៏អូនឯងប្រព្រឹត្តខុសឬក៏ធ្វើរឿងដែលត្រឹមត្រូវអូនឯងយកអីយកទៅវាស់វាយកអីគេយកលទ្ធផលមិនបានយកលទ្ធផលឥឡូវឧទាហរណ៍អូនឯងបងឧទាហរណ៍ណាអូនឯងរៀបផែនការទៅឆក់ហើយអូនឯងឆក់បានសម្រេច 100% លទ្ធផលល្អអត់ហ៎មិនបានអត់លទ្ធផលឆក់បាន 100% សុវត្ថិភាពហើយអត់ល្អទៀតបើយកលទ្ធផលនឹងទៅវាស់សំណួរអាហ្នឹងត្រូវអត់កន្លែងហ្នឹងអត់យកលទ្ធផលទេអូនព្រោះលទ្ធផលរឿងខ្លះឧទាហរណ៍ធ្វើរឿងខុសតែលទ្ធផលបានសម្រេចដូចគ្នាមែនទេ Yes តែរឿងខុសវាសម្រេចមែនតែរឿងនឹងរឿងខុសនឹងមែនទេឧទាហរណ៍មួយទៀតដើម្បីបានទិញទូរស័ព្ទដៃថ្មីយើងមិនទៅប្រាប់ម៉ាក់យើងថាម៉េចម៉ែអើយដល់លុយបងសាលាទៀតហើយឥឡូវអានេះវាកិច្ចកុកចេះម៉ូតូខូចចេះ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 បោកចុះបោកឡើងគ្រប់ហ្មងសំណួរលទ្ធផលសម្រេចបានទិញទូរស័ព្ទថ្មីតែសំណួរវេរបៀបដែលធ្វើនឹងត្រូវឬក៏ខុសខុសមែនទេអូខេអាចមានបងប្អូនខ្លះមកចូលរួមទំពាំងមករៀនទំពាំងម៉ែថ្ងៃនេះខ្ញុំទៅកម្មវិធីរបស់លោកគ្រូទំពាំងសកលម៉ែលាពីផ្ទះមកដល់អត់ចូលក្នុងទំពាំងអាលីងទៅដល់លេងមួយហានីអីចឹងទៅតាណាអីបាត់ចឹងណាគាត់សម្រេចលទ្ធផលរបស់គាត់អ្វីដែលគាត់ប៉ងសន្យាមួយម្នាក់នោះតែវាខុសជាមួយឪពុកម្ដាយយើងវាខុសជាមួយថ្នាក់របស់យើងខុសជាមួយគ្រូរបស់យើងមែនទេអញ្ចឹងសំណួរដដែលធ្វើម៉េចបានដឹងថាពេលដែលឯងធ្វើអីមួយខុសឬក៏ត្រូវយកស្អីទៅវាស់ពេលដែលយើងលើសគីឡូយើងឡើងលើអញ្ជីងយើងដឹងអញ្ជីងវាស្អីតែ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 លើគីឡូហើយមែនទេអូសំណួរសួរថាពេលយើងពេលដែលបងអូនគិតខុសបងអូនត្រូវយកអីយកទៅធៀបយកស្អីទៅធៀបទៅហ៎អាហ្នឹងវាខុសមែនឬក៏ក៏វាត្រឹមត្រូវអូនឯងដើរ5ម៉ែត្រអូនឯងយកម៉ែត្រមកវាស់5ម៉ែត្រមកដើរហួសដឹងហើយខុស5ម៉ែត្រមែនទេចុះពេលអាគិតខុសនឹងធ្វើម៉េចឃើញទេពិបាកវាស់ហើយនេះហើយជាផែនទីដែលទាំងអស់គ្នាតែមាននៅក្នុងដៃกระดาษមួយសន្លឹកទាំងអស់គ្នាអាចយល់ថាអត់ទាន់សំខាន់មែនទេបង living value អីទេបងឥឡូវបងសួរមានគ្នាយើងណាម្នាក់នៅទីនេះដែលសរសេរ living value ថាបងខ្ញុំចង់ក្លាយជាកំពូលអ្នកកុហកមានទេបើមានមានន័យថាអ្វីដែលអនឯងកុហកម៉ាក់ក្តីកុហកមករៀនក្តីកុហកសកម្មភាពនឹងក្តីបានសម្រេចហើយអូនឥឡូវមានអត់កន្លែងហ្នឹងដែលបងចង់ប្រាប់គ្នាយើងចង់ប្រាប់ថាអញ្ចឹងដើម្បីឲ្យយើងវាស់បានទាល់តែយើងមានម៉ែត្រយកមកវាស់ហើយម៉ែត្រនៅក្នុងគំនិតនេះគឺជាម៉ែត្រដែលត្រឹមត្រូវអូនឯងមិនអាចឲ្យបងទៅវាស់អូនឯងបានទេមែនទេឧទាហរណ៍បងទៅវាស់អូនឯងស្តង់ដាអូនឯងខុសពីស្តង់ដាបងវាស់មិនចេញប៉ុន្តែបងអាចឲ្យជាយោបល់បានគ្មាននរណាម្នាក់អត់ខ្ចោះទេបើយើងគិតថាធ្វើអ្វីទៅបានផលហើយល្អប្រសើរសម្រាប់ជីវិតរបស់យើងគឺយើងចាប់ផ្ដើមធ្វើទៅគ្មានអ្នកណាខំប្រឹងមួយថ្ងៃបានផលនោះទេសូម្បីតែដាំបាយក៏ត្រូវការពេល10ទៅ30នាទីដែរដើម្បីឆ្អិនអ្នកខ្លះគាត់មានសមត្ថភាពខ្លាំងមែនទែនប៉ុន្តែអ្វីដែលគាត់មិនទទួលបានផលនោះគឺខ្វះភាពក្លាហាននៅក្នុងការចាប់ផ្ដើមធ្វើវាចាំមាននេះចាំមាននោះមិនទាន់ដល់ពេលមិនទាន់ត្រៀមខ្លួនហើយជាដើមត្រូវចាំថាអត់មានអ្វីដែលអាក្រក់មើលជាងការចាប់ផ្ដើមទេគ្មានអ្វីលំបាកជាងការចាប់ផ្ដើមទេហើយក៏គ្មានអ្វីដែលអស្ចារ្យជាងការចាប់ផ្ដើមដែរកុំចាំចេះស្ទាត់ចាំចាប់ផ្ដើមរៀនធ្វើតិចតិចតក់តក់ សឹមសឹមទៅធ្វើបដើរៀនបដើរហូតទៅដល់ចេះស្ទាត់។